សូមពួកខ្ញុំកណារសូមនមស្ការម្ចាស់ដោយសក្តិគ្រប់ជ្រះថ្លាសូមនមស្ការគុណចក្រវងដោយសក្តិគ្រប់ចាស់ណាសម្រាប់ពរជោគជ័យយកតអស់គ្នាដោយសក្តិគ្រប់ស្នៃរោបានសូមនិមន្តអញ្ជើញនមស្ការប្រាថ្នាត្រៃដោយសក្តិគ្រប់ជ្រះថ្លាគ្រប់ព្រះអង្គនិងតអស់គ្នាដោយតទៅណាមោតាសវរតោអរហតោសម្មាសម្ពុទ្ធកាាសនមោតាសវកវតោអរហតោសម្មាសម្ពុទ្ធកាសនមោតាសវកវតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធังโพเจมะพุทธังโทเจเนธัมมังโพเจมะธัมมังโพเจเนสังฆังโพเจมะสังฆสัังงฆโพโพเจเจเนมะสมอนุโมทนาตาตุสัพทุกพสะัพพคุณสัพพจุยขโมยใส่អរសេចក្តីគោរពសូមគ្រប់ជម្រាបសួរធម្មញាទាំងអស់ដល់សេចក្តីស្រឡាញ់រាប់អានខ្ញុំកញ្ញាសូមអនុញ្ញាតអានមេរៀនបន្តទំព័រ112ដូចតទៅ The acquire sign changes to the counter sign when the meditator attend the access or neighborhood concentration. The counter sign appears as if breaking out from the acquire sign and 100 times. 1,000 times more purified, like a looking glass drawn out from its later case, like a mother of pearl this well polished, like the moon this coming out from behind a cloud, like cranes again a thundercloud. But the counter sign has neither color nor shape, for if it had, it would be cognizable by the eye, it would be gross and contemplated by insight. In accordance with the three characteristics of existence, it is born only of perception in one who has attained the access concentration. It is much more stable than the acquired sign. As soon as it arises in the mind, the hindrances are well suppressed, the defilement subsides, and the mind becomes concentrated in access concentration. By reflecting on the countersign intently and steadfastly, the meditator can develop the fourfold or fivefold rupa vajracana on earth kasana. Three stages of meditation. In developing a meditation subject, the meditation normally develops in three stages. The progress of meditation can be judged by the appearance of appropriate sign or images. Nimitta. 1. Parikamma Bhavana, the preparatory stage of meditation. When one undertakes a meditation, the initial meditation subject which one observes with an open eyes is called the preparatory sign, Parikamma Nimitta. In undertaking meditation on Pathavikasina, for example, the earth disk which one looks at with open eyes is called the preparatory sign or image. Focusing one's attention on the earth disk by looking at it with open eyes, one meditated Pathavi Pathavi or earth earth until one attained the acquired sign Ukkaha Nimitta. The sign is the perception of the initial image that appears in the mind. And the meditator can see it with closed eye, as he has seen the earth disk with open eyes. It is identical with the preparatory signs in appearance. He now continues his meditation with closed eye, focusing his attention on the acquired sign and reflect Pathavi Pathavi or earth earth repeatedly until the acquired sign changes into the counter sign. Patipaka Nimitta. The sign is 1,000 times more purified than the acquired sign. It is faultless and smooth like a mirror
whereas the acquired sign contains folds like scratches and finger marks as in the initial sign. The countersign is also clear and bright. The change from the acquired sign to the countersign is very distinct. It is like pulling out a looking glass from its later case, or like the moon disk coming out from behind dark cloud. Now, the meditation from the beginning to the time just before the countersign appears is called the preparatory stage of meditation, Parikamma Bhavana. The mental concentration associated throughout with this meditation is called the preparatory concentration, Parikamma Samadhi. In other words, the mental concentration from the beginning of meditation to the time just before the countersign appears is called Parikamma Samadhi. Parikamma Bhavana mean the meditation which prepare or paves the way for the arising of higher bhavana. 2. Upacara bhavana, the neighborhood stage of meditation. Upacara mean neighborhood or moment of access. Upacara bhavana is the meditation which has come to the neighborhood of jhana, mangka, and phala. It may also be regarded as the meditation which is about to enter the absorption stage of meditation called Appanna Bhavana. Parikamma Bhavana itself is developed into the Upacara Bhavana. The object of Upacara Bhavana is no longer the acquired sign, Ukaha Nimitta. It is the countersign, Patipaka Nimitta. The concentration associated with Upacara Bhavana is called Upacara Samadhi, which is translated as neighborhood concentration or access concentration. This concentration is just below the concentration of the meditative absorption. Sum up a content, sum up a paratone pang chakru. Satu, satu, sum up a con kumisrai. How can it mean? Concentration, Patnika Samadhi, Upacara Samadhi, Appanna Samadhi, Parikamma Bhavana, Upacara Bhavana, Appanna Bhavana, Parikamma Nimitta, Ukkaha Nimitta, Padakika Nimitta. Jump by three state. นิมิตใบเทวนิมิตใบสมาธิใบหะกะสมาธิอุปจารสมาธิอัปปนาสมาธิการใจจิตนะนิมิตนั้นก็ใบบริกรรมนิมิตบริกรรมนิมิตใช้ประมรีมิโนใบเปสาหาย
Vật trong phía xa nhưng nằm tầm nón ốc bà hạ nên mất và để kiện kiện nên mất khao thờ xa và để kiện kiện nên mất kiện phía xa ông kết nhau quen kiểu hăng miên inmate nhưng mà chẳng nên mất nó hơi nhộn hơi nhảy mình hơi nhóm an mấy hồi nhớ ông mà đôi khi class mọi người được class sau được thấy màu trên vì chậm nó màu đôi khi phải chan để phát vì của cô bạn lư hay nhầm ná nhưng mà không phải phát trên trong còn đôi thì họ nó chẳng chẳng với tay chị color với tay chị phô và thường lấy sân nó counter sai nó mình đồn như phải còn là chị đây chị đồng đây đồng hôm đồng khởi nhé là một bộ màn phịt nó đồng khởi nhé phịt phịt cả là đây đồng hôm ngoài một nó hôm hôm nó là thấy chấm hôm à ta xin nè là từ hôm sáng kia có cọt kia tập bốn ấy phần đầu mình tên tới đó strong lần tới về không nhận đàn cầm nọ đây về đây chỉ space space à nhóm về rồi bạn để bạn về vì lia khi phải chăm ngay rồi có nhôm lục cha mình bàn bạn được bạn phải chăm ngay tế xả được bỏ tích tôi chỉ riêng rồi ngày sau đó rồi còn đang khi giảm mất bạn rồi còn đôi về là việc quá thì họ à thì spray thì là ca sạc ca sĩ nạn Aka sa kasina o alo pa kasina. Tu bay chi pa bay a pao te cho vi yo nong e ot kasina e kasina fire kasina water kasina jang to mình không bị Aka sa kasina alo pa kasina với tới chữ color được nè và sân đọc đó tới chữ lượng nó tới space thực tế không biết mình biết ai nhóm có phát hiện đây thật đây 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 ban đầu có phù vị vị đây đó với chỉ mình đồ nó counter sai nhau máu với space thực tế việc tôi chỉ là với cái miền đàn cầm nọt thế mình ta chạp vào đầu là bố vì miền tịch tầm hôm rồi thì họ chẳng ta phịt phịt cả lại chẳng rư gọc vầy phịt đây chúng ta đào về dù tớ ốc cả hạ niệm mật và đệ thiệt kẹ niệm mật tớ cứ cần ta vừa ăn miệng đàn cầm nọt ở đây space vừa ăn miệng khăn rầm này lại như phần này ăn mình đi này mình không nói space về thực tế chẳng cả cả sản chẳng cả phần tư chỉ cả phần để bắt ta nhôm thế này đó có một đợt ăn nó về ăn miền ấy thôi hai là hai bàn nhôm quỳ đâu mình liền chọc kẹt chọc nó quỳ chọc kẹt chứ nó ấy tế về ăn miền nơi gì riêng tay của xa đối xứng thành trung tiên nhớ gọn miền tiệt đấy tiền chỉnh trang hàng cái đời khăn non chỉ sofa chỉ tộc chưa cả ai nói về mình miền này nhớ về mình space là mà già ăn nó ai nó đâu phúc cả hạn niệm mật và đệ thiệt kẻ niệm mật cũng sẽ và đệ thiệt kẻ niệm mật và có cái gì chiên là chết chúng mẹ cái chết chứ phải là chết đó, cái chân ăn chết nè, theo học chị nó về
វាសុទ្ធតែវាទៅធៀបទៅទេទៅឈានហើយការប្រព្រឹត្តទៅរបស់វិថីចិត្តជាកុសលទៅបីឈានក្តីទៅបីអ្នកចិត្តផលចិត្តក្តីទៅបីអ្វីត្បិតតែអបជីកខុសគ្នាប៉ុន្តែសន្តានទ្រង់ទ្រាយទាំងបហៈផែគ្នាបានបញ្ជាក់ថាឈាននិចិត្តអ្នកចិត្តផលចិត្តលោកុត្តរចិត្តមិនមែនជាឈាននិចិត្តទេអ្នកគឺដូចជាឈានហេតុអីបានដូចជាឈានទី1អាការប្រព្រឹត្តដូចជាការសោយអារម្មណ៍ហ្នឹងវាស្ពេសដូចគ្នាតទេដូចគ្នាអាការសកសិណាវាចលិះគ្នាអញ្ចឹងដូចគ្នាអញ្ចឹងបានលោកថាដូចជាឈានចិត្តមិនមែនជាឈានដូចជាឈានហើយការប្រព្រឹត្តទៅនៃអង្គឈានហ្នឹងដូចគ្នាដែរគឺវិតកវិចារៈបៃតុកបៃតិសុខអេកតតាទុកន្តរចិត្តក៏ប្រព្រឹត្តទៅជាលិះបែបនោះដែរចឹងឈានចិត្តនឹងលោកុត្តរចិត្តហ្នឹងអបជីកហ្នឹងបញ្ញោមនិយាយភាសាធម្មតាថាទៅទៅទេដូចគ្នាទេដូចគ្នាសភាពជាចិត្តកាលណាវាឈួខ្លាំងសឹកខ្លាំងទៅវាដល់កម្រិតនោះតែញោមប្រាភាសាថាបរិសុទ្ធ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 ហើយញោមមកប្រអងលោកសំដែងបែរថាសព្វបបសអករណកុសលសោកសម្បទាសច្ចតបរិយោយបណានតែណាចិត្តជាកុសលវាភ្យួរវាបរិសុទ្ធឯកម្លាំងនៃកុសលហ្នឹងវាខុសខុសគ្នាណាខ្ញុំសិក្សាបរតារមណធម្មាមហតាមរតាធម្មាណតតាធម្មាអបមណធម្មាកាលតែសុទ្ធកាន់តែខ្លាំងទៅណាកុសលកាន់តែខ្លាំងទៅភាពសុទ្ធហ្នឹងកាន់តែខ្លាំងណាឌីបើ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 ទៅជាអញ្ចឹងតែសុទ្ធខ្លាំងទៅដូចជារៀបចឹងវាជាស្រាលជាតទេជាអីហ្នឹងប្រកបដែរអញ្ចឹងហ្នឹងស្ថានភាពហ្នឹងគឺអញ្ចឹងអញ្ចឹងកសិណហ្នឹងមានស្ថានភាពអញ្ចឹងដែរពីបរិកម្មនិមិត្តណានៅមានដើមកំណត់ប៉ណ្ណេះប៉ណ្ណេះប៉ណ្ណេះទៅអុកហនិមិត្តក៏មានខ្លាំងជាបរិកម្មនិមិត្តបដិភិកនិមិត្តខ្លាំងជួជាតាណាចិត្តវាកាន់តែសុទ្ធទៅសុទ្ធទៅសុទ្ធទៅពេលនោះកិលេសហ្នឹងទៅទូអកុសលវាមិនមានទេវាឆ្ងាយអញ្ចឹងបានប្រែលោកថាប្រែថាចាក់កាមកោតដោយឈានកោតគណកកាមកោតដោយឈានកោតមិនមានវាមិនដាច់ជាសម្បុឆេតទេដាច់បណ្ដោះអាសន្នទំប្រារិឌីស្ទ្រយទំប្រារិឌីស្ទ្រយទំប្រារិរិញវវទំប្រារិអបាទណាទំប្រារិអ៊ីរ៉ាឌីខេតអ៊ីរ៉ាឌីខេតអ៊ីរ៉ាឌីខេតបណ្ដោះអាសន្នកាត់តាមកោតដោយឈានកោតយើងកំពុងនិយាយហ្នឹងគឺសមថាមេតិអឺតស៊ីណាដល់តែវិបស្សនាធរោ destroy ធរោ vadan ធរោ eradicate ធរោ removal បាក់ជាសមុច្ឆេទអោះអត់មានតើតទៀតទេអស់ហើយអស់ហើយដល់មកធម្មតាវិញនៅដំណើរការបានតាណាដែលមិនតន់អស់ហើយដែលឡាយក្នុងឈានសមតៈដែលយើងកំពុងសិក្សានេះអត់ទេបណ្ដោះអាសន្ននេះពេលមកជាជីវិតធម្មតានេះអកុសលទាំងអស់នោះវាដំណើរការធម្មតាប៉ុន្តែវាមិនមានកម្លាំងអីខ្លាំងដូចម្ដែលកើតឈានដោយម្ដែលកើតអីទេវាកម្លាំងតែมันប្រកបដែរណាខ្ញុំមើលទេវទត្តអីជាដើមបានជំនួសភាគច្រើនសួរថាឈានចិត្ត
មានល្អតែម្យ៉ាងមានភាពវិជ្ជមានតែម្យ៉ាងហើយអត់ទេវាអាស្រ័យហើយបុគ្គលអ្នកសន្សំអ្នកចម្រើននោះអធិស្ឋាននឹងរៀងរៀងព្រះអង្គរៀងរៀងខ្លួននឹងសន្មតទៅលើវិស័យចិត្តបើសិនបើត្រឡប់ទៅជាអកុសលវិញក៏វាអាចទៅរួចដោយវិខទេវទត្តតែជាថាទេវទត្តជាដែលដដែលហើយអ្នកដែលបានឈានខ្លាំងជាងគេសម័យពុទ្ធនិយាយថាក្នុងរាជតកូលទៅបុស្សនាគ្នា7ព្រះអង្គនោះទេវទត្តខ្លាំងជាងអង្គណាទាំងអស់ខ្លាំងជាងមហានាមខ្លាំងជាងនរុតអីណាណីទាំងអស់ខ្លាំងជាងកដូនមួយកដូនមួយទាំងអស់នោះរាជកូលកដូនមួយប្រពុតកដូនមួយទេវតាប្រពុតហើយនឹងទេវតាកដូនមួយគ្នាទេណាមិនអ្នកឆ្ងាយទេបងប្អូនបងប្អូនតាមក្រាញ់គ្នាណាមិនអញ្ចឹងបងប្អូនយកមើលឃើញហើយមិនគិតថាបងប្អូននឹងជួយគ្នាទេណាបងប្អូនខ្លះថាថាហ្នឹងតាមបំផ្លាញគ្នាទេជាពីវិធីមួយគ្នាទេណានិស័យដែរប៉ុននិស័យធ្វើមួយគ្នាដែរសន្សំមួយគ្នាដែរប៉ុនមិនសន្សំដើម្បីជួយគ្នាដែរសន្សំដើម្បីបំផ្លាញគ្នាអញ្ចឹងខ្ញុំកុំអីត្រាប់អាពូចទាំងចោលទៅបងប្អូនក្នុងត្រកូលជាមួយប្រមាណអ្នកប្រមាណអ្នកហ្នឹងត្រាប់ចោលទៅកុំបដោះអាភៀបចំណែនអ៊ីសាយកបងយកប្អូនជាសត្រូវចងពៀរវេរគ្នាណាតាមបំផ្លាញគ្នាឃើញកើតមកជាមួយបងប្អូនចឹងធម្មតាខ្ញុំគាត់ណាបងប្អូនប្រកាសមកនោះវាមិនមែនសត្វត្រូវគ្នាទេវាហេតុផលចឹងចឹងសន្សំឧបនិស្ស័យថាបើមកជាបងជាប្អូនហើយនិស្ស័យល្អតែម្យ៉ាងបានណាខ្ញុំឧបនិស្ស័យផ្នែកអាក្រក់ខ្ញុំនិស្ស័យផ្នែកអាក្រក់ផ្នែកស្អីដល់និស្ស័យផ្នែកល្អទៅឧបនិស្ស័យផ្នែកល្អទៅណាខ្ញុំសម្លាប់បងប្អូនឯងខ្ញុំមានខ្លាចបងប្អូនឯងមានទេវទត្តជាគឺជាឧទាហរណ៍អញ្ចឹងងាកត្រឡប់មកឈានវិញទេវទត្តនោះបានឈានខ្លាំងណាស់ប៉ុន្តែក៏ធ្លាក់នរកខ្លាំងណាស់ដែរមហាវិជ័យណានោះបានស្រាលតិចបានអេមិនស្រាលអីផងអត់បានស្រាលដែរឈានបានឈាននឹងតិចអញ្ចឹងសម្រាប់ឯប្របាទអជាតសត្រូវទេបានស្រាតាតិចទេវតាមានស្រាអជាតសត្រូវបានឧបធម្មបឋមសង្កេយានានោះជាកសាសនូបធម្មនោះបានរៀងស្រាវិញតិចគំតមានអនន្តរយកម្មប្របាទអជាតសត្រូវបានសម្រេចធោពេលនោះហើយជាសោតាបនៈបុគ្គលហើយខ្ញុំតាមបំផ្លាញពូជគឺអនន្តរយកម្មហ្នឹងខត់មគ្គផលសុនពៀនតាអនន្តរយកម្ម5ហ្នឹងទេទោសប្រើពីហ្នឹងមិនមានអីខត់បានទេអញ្ចឹងទេវតាអជាតសត្រូវខត់ទៅអញ្ចឹងត្រឡប់មកឈានវិញมันប្រកាសថាឈានហ្នឹងវាជារឿងសត្វតែត្រូវសត្វតែបានប្រយោជន៍សត្វតែអស្ចារ្យមិនមែនទេណាអាស្រ័យលើការសំបន្តយ៉ាងណាបើសិនជាញោមប្រព្រឹត្តកាជាជាចិត្តហើយប្រតិបត្តិបត្តិសមថៈទៅទៀតប្តីឬសមបត្តិបត្តិវិបស្សនាក្តីវាជួយ support នោះបានយ៉ាងមហាសាលបានយ៉ាងក្រាចឹងនិមិត្តមិនប្របាអីជជែកណានិមិត្តចែកជា3បរិកម្មឧបានិមិត្តបលិភិកនិមិត្តបរិកម្មភាវនាឧបចារៈភាវនាអបនាភាវនាខណិកសមាធិឬកាបរិកម្មសមាធិហ្នឹងតែខណិកសមាធិឧបចារៈសមាធិអបនាសមាធិចិត្តវិសុទ្ធិញោមឃើញចិត្តវិសុទ្ធិចិត្តវិសុទ្ធិនៅក្នុងសមថៈនិងចិត្តវិសុទ្ធិក្នុងវិបស្សនាខុសគ្នាណាខ្ញុំអ្នករៀនម៉ោងភាសាពេលយប់នោះកម្មដ្ឋានបរិឆេទខ្ញុំមកដែរជាហើយចិត្តវិសុទ្ធិនៅក្នុងវិបស្សនាគឺខណិកសមាធិនេះឯងចិត្តវិសុទ្ធិក្នុងសមថៈ
ឧបចារៈសមាធិអបនាសមាធិនឹងឈ្មោះថាចិត្តវិសុទ្ធិនឹងបានខ្ញុំកណាស្មាជាសារថាគ្រប់វិបស្សនាមិនដែលខ្វះសមថៈទេគឺសាបដំបងផ្លូវដំបងគឺចិត្តវិសុទ្ធិបរិកម្មអដ្ឋនិកសមាធិនឹងរួចបានដូរចូលទៅវិបស្សនាទៅវិបស្សនាប៉ុន្តែបើទៅដល់ឧបចារសមាធិឬអបនាសមាធិហើយមិនទេមិនចូលមកវិបស្សនាទៅឈៀនហ្នឹងហើយទៅសិនឬមកក្រោយទៀតដូរអីទៅជាអភិញ្ញាដូរអីដល់មកអាចត្រឡប់មកវិញឬក៏ពិថីក្រោយមកទៀតផ្លាស់ប្ដូរមកវិញទៅប៉ុន្តែមានន័យថាឧបចារសមាធិអបនាសមាធិវាដូរហើយមកអនិកសមាធិអញ្ចឹងចិត្តវិសុទ្ធិក្នុងសមថៈឧបចារសមាធិអបនាសមាធិចិត្តវិសុទ្ធិក្នុងវិបស្សនាគឺអនិកសមាធិអញ្ចឹងពាក្យប្រើក្នុងសមថៈនិងវិបស្សនាអត់ច្រឡំទេញោមមិនច្រឡំទេអឺប្រើពាក្យថានិមិត្តបរិកម្មនិមិត្តឧបកហនិមិត្តបដិភិកនិមិត្តដល់ថាសមថៈឯងរឿងអត់មានចូលទៅក្នុងវិបស្សនាអត់វិបស្សនាអត់និយាយរឿងហ្នឹងឯងអើដល់ញោមនិយាយពីរឿងភាវនាបរិកម្មភាវនាឧបចារៈភាវនាអបបនាភាវនាសមថៈឯងមិនតកតងរឿងវិបស្សនាទេអើញោមនិយាយរឿងសមាធិអនិកសមាធិឧបចារសមាធិអបនាសមាធិនិយាយរឿងក្នុងសមថៈហើយមិនក្នុងវិបស្សនាទេមិនឃើញអត់ច្រឡំគ្នាទេអញ្ចឹងក្នុងចំណុចវិបស្សនា9 6ចំណុចហ្នឹងខ្ញុំចំណុចហ្នឹងខ្ញុំគួរតែចាំវិបស្សនាក្រោយក៏ខ្ញុំគួរតែចាំដែរដល់វិបស្សនាខ្ញុំចាប់ផ្ដើមគណេះវិសុទ្ធិ7វិសុទ្ធិ7ណាញាណរបស់វិបស្សនា10លក្ខណៈ3ណាអនិច្ចំទុក្ខអនត្តានោះអនុបស្សនា3អនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនា4ណា4ចំណុចហ្នឹងវិមោកខមុខ3 5ចំណុចហើយវិមោក6វិបស្សនាមានពាក្យ6សម្រាប់ប្រាថ្នាសំគាល់ថាវិថីចិត្តរបស់ខ្ញុំប្រតិវិបស្សនាដែលឡាយសមាធិវិសុទ្ធិទាំង7មានក្នុងសមាធិមថាឲ្យមិនមានទេវិសុទ្ធិមានសុទ្ធិវិសុទ្ធិតែ2ទេមានតែសីលវិសុទ្ធិនិងចិត្តវិសុទ្ធិកម្មដ្ឋាន40អារម្មណ៍40នោះមិននិយាយរឿងអារម្មណ៍72ផងណាយើងបាច់និយាយក៏បានដែរនិយាយក៏និយាយទៅនិមិត្ត3ភាវនា3សមាធិហើយចរិត6សព្ទចំណុចសំខាន់សបាយភេទទៅនឹងខាងផ្នែកខាងសាមថៈអញ្ចឹងកាលណានិយាយពីរឿងអញ្ចឹងដូចមេរៀននៅក្នុងក្តាមដោយចំពោះគឺសមថៈតម្រានៃការកើតឡើងការប្រព្រឹត្តទៅរៀបរាប់យ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចហ្នឹងដូចបញ្ជាក់មកហើយវាមិនមានអីពិបាកទេมันមានអីទៅធ្វើក្នុងទេដូចបញ្ជាក់ពីម្សិលមិញដែរมันបាច់បាក់ធ្វើអីទេខ្ញុំមិនបាក់ធ្វើអីទេនិយាយចិត្តប្រព្រឹត្តទៅជាសមថៈទៅអ្វីដែលរៀបញោមគាត់អានគាត់រៀបរាប់មិញមកនោះប្រកបឡើងហើយយ៉ាងហោចណាស់ក៏បញ្ញោមបប្រតិបត្តិសមថៈយ៉ាងហោចណាស់ក៏ញោមបានខនិកសមាធិឬបរិកម្មនិមិត្តណាស់ដែលហើយណាបើយើងទៅត្រឹមត្រូវបានបរិកម្មនិមិត្តដល់ឧបហៈដល់ភិបដិភិកអសមថៈកើតដែរកើតតិចដែរណាកើតតិចដែរកើតតិចកើតតិចកន្លែវាខ្ចាត់លាត់បន្តិចចឹងដែរទៅតាមវិធ័យចិត្តចឹងសមាធិច្រើនកន្លែសត្វទ្របមកវិញ
Nhóm khơi chấm nói chấm khăn rương năng khăn rương năng về sầm đạo đó đấy nhóm. Mà nhóm lại sửa xua cho phương lá rất á năng. Còn xua quay một cái nữa. Rực xua là nghỉ xua rất á. Nói nhóm. Chết là xua. Nô bây rất á. Vô bây nhóm và ba rất á. Rất á và mà nhóm. Là sao là bị bày ơ. Học bị bày nhóm. Mà nhóm riêng rộp nó làm bày ấy. Bây dần dễ xua ta đạp nó làm bày. Chết con. Riêng rộp chẳng mà nó hơn làm bày ấy. Bày ấy. Nó nhóm. Lại mà phong. Tôi phải score vào toàn em thôi. Còn ta vì mới sẵn mà thái áp đây mình qua rụt ta vì bà sân à ta mà thác khăn sắp đây nhìn tên khăn sắp khăn luyện vì bà sân à ta đó vì bà sân à đâm bay nó đâm bay cho chiều năng thích chết vì mình khó thế xâm lai nó vì mình khó phát ta còn ta anh ấy khăn sắp khăn sắp mình nghĩ chắc khăn sắp rụt bằng niềm nó bị thay chất áo rụt niềm bằng tay mình mệnh chìa đẹp nè. Special characteristic, universal characteristic, Vipassana mà sẽ rụt bằng tay niềm. Thì mỗi tiết mà chậm lại tiết mất đầm bậy. Mơ ở khơi đầm bậy đăng à. Rồi xua cho nàng bậy rọt á nè. Hết tế lâu. Sầm nô khá mên ấy bà bá, sầm nô anh chăng, xua anh chăng. Cả lại chạy, cả lại chạy. Và nó nhôm của bạn trả lời nó. Nó đã đăng khlâm xa với nội tiêu hoa tha. Ca bạc để bắt thô, nó chỉ cô bẩm nó đầm bậy ấy. Nó đầm bậy ấy, cái rường ấy. Không chắc cái lạnh tiền. Nó dồ, vậy rường. Đó là nhôm chị nè. Chị là rường. Đó nè. Dạ. Được bương nhôm chị là. Tụi bây giờ mấy cái kết trâu đó. Răng trẻ hỷ bàn đó. Nam mô tu nếu khởi nhớ dùng khởi nhớ mental defilement hindrance mental defilement miền ấy chắc là bản năng là bản năng cốt nhóm mà khởi cổ đào nó khởi cổ đào chứ ba và nhóm miền bà xa mình tôi thật trâu đấy trâu vấn tế anh nóng bằng dây sạch lại bàn là vipassana mà chắc vấn tế chất và prata chứ vipassana tất cả chất nè sqa rupa tho ni mà tho chất cả lại sqa đó ắt sqa thế và có sao phải là nó bị bị vipassana vipassana straight tâm ya không phải không chắc cái lại nhôm mà mất không chắc cái lại tu bị tam ma vật đã có sao có không chắc cái lại đấy nhôm bon nó cả bon cả nó cứ không chắc cái lại không biết ai cầu bị gì ta không chắc âm bơ à cọ chân tivi thay chất tập bản năng cốt mà mấy nhóm mơ ai ôm mắt mẹ thơ ấy. À nó mô tên nè nhóm chí. Ta thơ. Chí đã trở lại rồi. Nó nóng rồi đấy. Nói trâu tầm mà ông tầm nô nè. Mà nhá rồi bài chật. Kreo nè. Kreo. À nó mô tên nè nhóm. Ôi dô. Ôi dô là bị cô đào ở chứ bà loa chẳng nhóm. Nhóm à. ស្រួលបដិបត្តិចេះចេះធោះហើយចេះធោះហើយស្រួលបដិបត្តិដែរបានដែរស្រួលថាធ្វើនឹងធ្វើដើម្បីអីក្នុងយើងធ្វើនឹងធ្វើដើម្បីអីរោគខែស្គាល់ក្រុមទង្វើទាំងអស់ដែលយមហៅថាធ្វើបន់កាលណាបន់វាមកគឺវាអាបាបអាកសលវាមិនមកហើយគឺកំចាត់វាហើយឈ្មោះថាកំចាត់វាហើយថានេះដើម្បីតែប៉ុណ្្នឹងគត់ចាំមកញោមចាំ ສູ່ປະເດບັດສູ່ຈໍາລານບົນດັ່ງໃດກຳຈັດບາດັ່ງໃດກຳຈັດກັນໄລດັ່ງໃດກຳຈັດຕັນຫາດັ່ງໃດກຳຈັດນິບຣະນະຫາອີ່ຫາໂຕຍີບຍັງອໍຫາວຕະບາດຫາວຕະອະກະສົນໃຫ້ຮຽບປັບຈັ່ງຫາວປັບຫມົກກັນໄລດັບສັນໂຍຈະນະດັບອຸປາຕຽນອະນຸໄຊສັນໂຍຈະນະອິນານິບຣະນະອິອາສະເວອິນະຮອບໃຫ້ດັບດັ່ງໃດກຳຈັດອັນນັ້ນຕະມຍາງກົດຍັງກະນະແນ່ອ້າຍດັ່ງກະເລືອງຈັ່ງ ອຈັ່ງປະກາດນະຍົມເລງຕະລະວົນຈຸມຫນ້າຫາ
Lobol chỉ mới đã nè, mấy mấy bạn chụp lobol mới kế. Nhôm squal cô nào chỉ ba hay nhôm đăng na chỉ cần lai na chỉ bát ở vậy để nhôm bạn để bát tới khơi cầm chặt cần lai cầm chặt bát nhôm tôi tu vào cả phật rồi bỏ nhôm không biết tao làm chơi làm chơi tam nè na đấy bát nên đập bay thì xong sao đập bay cầm chặt cái lai chưa bao xong sao tôi cần lai can là lang chiêng muốn xong sao đấy sau khi xịt đây là o, ta xịt đây là o, móc cầm chặt à, xịt đây là cọ. Cơ sở của cơ sở cơ sở móc cầm chặt à, cơ sở cái này. Vô là o mà thử ấy. Không mà sắp chân. Cầm chặt cái này thử ấy. Mấy bạn trời cầm chặt gì? Nó tôi mà xin tích chân mà, tôi mà chùm hiên chân mà. Tiền mà chim hiên tiền mà mấy anh trao chạp cái lá cái chạp với tay tao mới rút phốt chạp tục khnông áp bạch cho bọn nâng khnông vọt tạ bà em có sao đè à nóng lại mấy nhá ta ta nóng có sao nóng có sao đầm bay ấy no bị pro mấy nhá nhớ thật à à có sao nóng ai chiên nè phần lật nó thấy cái đây tục đầm bay sọc nóng quạt đã rồi bị quạt đã nóng quạt đã nó bị đau à cái thằng tục mà mấy tên đó không biết ai cả làm bị cầm chặt nó tục à na chỉ pro phục này sẽ cái đây tục cứ à cọ nóng ai chỉ pro phục này sẽ cái đây tục sao sao nè cọ à cọ sao lại bị đôi khnết đây bị à cọ nó cứ anh đang hái dương nè bạc nó sẽ cái đây tục hay dương chim rắn có sao bị pro dương bạch nó sẽ cái đây sóc thấy nhớ nhau easy easy đấy cân nào chứ chắc là vậy để nhóm thơ đang chân các cái nhé hay này hai chữ ca sai như đâu sẽ cái đây sóc bật bạc cọt nị hai chữ ca cầm chắc nơi sĩ cái đây tốt bất bạc cọt đây nhôm của cùng riêng nhôm của cùng bạn này bạn nhé nhôm che phần năng thôi cho bà nhôm thơ cái ca năng tư ạ có sao can tại chán cả na ạ có sao máu nhôm cùng cùng phải luôn cùng thà còn ba nữa không nên về respect âm pi và để sản thi cá đấy và bạn thi cá đấy trọng sản bát ai chi chi ai na chi cầm na chi mình nuốt ai sẽ nít vì việc đại sân thị ca máu còn toàn ăn à ó bài nhóm nó ta à cọ cọ mang cọ pe vì lý sẽ ở đây à cọ này về phần lật bị bạc chỉ tục tục hạ bị bạc cái lệ cần nặng à cọ sẽ lại nè tục hạ bị bạc cái lệ cần nặng miễn bị bạc chỉ tục chỉ lệ cần nặng nó bảo hạ cái sao còn đặt tục hai nhóm chạm mơ ta nhóm là bột bị cầm nát đấy đăng đăng khnía นี่เรื่องปนังกดเรื่องปนังกดอย่างไรแต่สังขารใครใครสโลเรียนมันไม่สดจันเตสอดขัดเพิ่มสอดขัดเราจำเนียนบางยมประเทศในสอดขัดติ๊ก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 อีซีอีซีอีซีเนี้ยยมใครเนี้ยแต่ป่านในบ้านดำไปจับเปล่ากระดอกจังเรื่องนากระดอยอีซีเอาแต่เรื่องกำจัดเปลือกกระจำรานอ๋อจำรานบนบนนี่นะปัญญาเกิดยาบรรทดับมันดำใบกำจัดป้าขณะนี่โยมขณะมันดำใบกำจัดอากาศาปีพุทธอากาศาในจิตประพบในสิ่งไรตกให้โยมสไปรกซอกประพบในสิ่งไรซอกสกหักวิปะทะเลกันนังกุศลเมียนวิปะจิตสกเจริญขณะในเรื่องพนังตาโยมเมียนโยมเหยียดนาลุกจะอังนาการมาให้มันปรัชนาซอกโจจัดตุกขมิ้นสมัยแต่มาปองเนี่ยสมัยจะกัดเพื่อเขากัดเพื่ออักระกัดไอ้สับยางกรุปปองกรุปรูปน้องปองก็ดำใบสิกรัยศกโยมน้องก็ดำใบสิกรัยศกตายปันตายเนี่ยเป็นวงเวงจังตามตำนาบอกเนี่ยเตอกรมพระเนี่ยไอ้ไอ้ที่มันเตอตามตำนาบอกเนี่ยบอกพระบ้านเจ้าพระบ้านเจ้าจอมไอ้เจ้า
รื่องปัญหาโยมเคลียร์ไอ้พองมีไอ้สมองสมายแต่ยังไม่มีไอ้สมองซะไม่แต่ไปอัดสมองให้ไปอัดสมายเนี่ยอีซีอีซีกันนะเป็นโยมเรียนปีสรุปเอาตัวจีลมาเรียนจมวยอ่ะธรรมะจมวยจมกันนะปีลมบะมาเพียบงี้สรุปมันแม่นปีเพียบงี้สรุปเท่าลมบะปีลมบะมางี้สรุปงี้สรุปทำกันให้โยมสดับโยมครูนาเนี่ยโยมตลอดเรียนจมวยปีหน้าไปไหนมันน้องปีสรุปเท่าลมบะอาธรรมะสดับลูกครูบุตรวงน้องก็มันดังเกี่ยวกับดังครูนก็ได้หรือก่อนมันดังธรรมะทำดังไงเรียนปีสรวลเตาลมบากนะปีสรวลเตาลมบากแต่ช่วยบัตรเมนปีลมบากมาสรวลได้อุติหาทางก่อนเยี่ยมปีอภิธรรมจังลมบาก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 แล้วต่อก็เจนจะดาวประสบบัตรมนุษย์ของเวงจะได้ให้เจ้าได้มาไปอภิธรรมอภิธรรมไปทำเป็นบะบะบะสรวลบะมาสรวลบะทีละบะอภิธรรมบะมาดาวประสูติก่อนจะเจนมาติสรวลเนี่ยทีประสูติประสูติประสูติอภิธรรมอหลินหรือไปจระดาวตึกดาวจังเรื่องปนังมันเห็นไหมอนัตตาอนัตเยนะสมัยจะเรื่องอนัตตาอนิจจังทุกขังอนัตตานั้นโยมทานนาเนี่ยเคยฝักฟามาปนังให้นานาเนี่ยเคยปัญญาโมตันีโยมเคยนะปัญญาโอนดีวันโยมเคยไงมดนะเรียนมดนะเรียนทำเอเวอร์เรียนมดนะปัญญาโอนดีวันอิสเบิร์กปัญญาโอนดีวันเบิร์กนะจังเงินไอ้ตัวนั้นมาสรุปที่ประเด็นมาสรุปจังการปฏิบัตินี้ก็มันมีอักราวไอ้ที่กำจัดกันละได้จังกำจัดกันละไอ้ทุกข์กันละอาประสาบาปนั่งเกี่ยวเจ็บผู้เจ็บประพบในสิ่งใดทุกครุบย่างต่างอ่ะจังโยมตระการสิ่งใดซอกประกาศนะตระการกำจัดเบียนอะไรสักพักไอ้โยตปราปราประจำทั้งไงจะกำบัดเจ็บกราวเจ็บหน้าเจ็บในอันเลิศนั่งอันเลิศนั่งอันเลิศนั่งอันเลิศแต่นั่งให้ขมิ้นไอ้เจ้าอ่านในมดน้องม้าดำใบในมดน้องการกุกหะในมดม้าเป็นเนยอยู่ตั้งกันหลายใบลูกโจรบ้านปัญสุธาปยมอาบนธรรมดาในบรรดาหนังกาต้องตัวดอนอ่อนบานในเป็นบรรบานเตประปัดนะเป็นบรรบานเตปีพรุ่งเรื่องอ่อนน้องกสอเนี่ยเกิดแต่ไหนก็บอกกสอแต่ตัวเธอน้องขมิ้นฟังให้เจ้าดนาบานมองปีน้องม้าอัดเตอร์รู้ตำนาท่อมาเจียตำนาท่อจังเพิ่งสลับมาเป็นกสออีซี่เมียนลบมาไอ้จังก็นั่งเมียนไอ้แต่ก็เป็นติดอยากกลับรถนะอ่ะยังชีพต่อมากสมัยมาสมนุษย์แต่ว่าอันนี้จะเดือดเดือดสมไปกงหนุ่มจากกรุงจากทองอิสุกองสมเด็จสุธรมนะมาตาปฏิบัติสัจจังปีกาปฏิบัติถึงกรรมฐานหรือตะโกนสวีกรรมไปจัดหนึ่งอารมณ์ในกาปฏิบัติจัดหนึ่งอารมณ์ในอารมณ์บอกกรรมฐานสมาธิกรรมฐานอารมณ์สายสดอารมณ์บอกปัสสนาจัดสปีจังตำนาปฏิบัติปุยมือตำนาปฏิบัติในวิทยจัดหนึ่งอารมณ์เรียนตัดเตะชิ้นเนี่ยรูปแรงของตาปัดปันออกเรียนอันนี้เต็มปุยจำปันไปเต็มปุยจำมือปุยมือดำนาประตูในไทยจัดตามดำนาพอมาเจียตามการเป็นซ้อมรบกวนนองบัดดักนั่งนองบัดฉบับนาให้นองขนาดนี้เบอร์จะเพียวแหวกให้ตรงตรงเออก้าหนึ่งเพียวแหวกบอมจัดใจพอได้บานเนาะคือบอมจัดใจหนึ่งไอ้เออนะอันโยดำนาแล้วมีทา
ក្រំតែសមាធិកម្មដ្ឋានគ្រប់សង្កត់នៅនិរណធម៌បាន5ប៉ុណ្ណឹងឯងហើយក្នុងធានដំបូងក្នុងការប្រសាមិនបាន5ហើយបានទាំងអស់ហ្នឹងឯងប៉ុន្តែបណ្ដោះអាសន្នគឺមិនបានតតែ5ហ្នឹងអត់ផ្សេងទៀតបានទេវាបានទាំងអស់ហ្នឹងទូអាក្រក់ទាំងអស់ហ្នឹងបានទាំងអស់គាត់នៅលើឧទាហរណ៍មួយជានិវរណៈ5ឬក៏ដែរ10ហ្នឹងវាទាំងអស់តែម្ដងកាលណាវាកើតមកវាគ្របទាំងអស់ក៏ប៉ុន្តែវាមិនបច្ចិសមុច្ឆេក្នុងគណៈហ្នឹងវាមិនមានណាមួយដំណើរការបានទេអត់ទៅទាំងអស់កណាសាធុព្រះអង្គបានគេសក្តីបន្ថែមទៀតកាន់តែជ្រះថ្លាបន្ថែមទៀតកណាអញ្ចឹងវិបស្សនាដូចព្រះអង្គមាន3ដូចគ្នាកម្មចសមាធិសមថៈសមថៈខនៃកឧបចារៈបរិកម្មណានិមិត្តឧបបហនិមិត្តបដិជាកនិមិត្តខនៃកសមាធិអបនាសមាធិឧបចារៈសមាធិអបនាសមាធិបរិកម្មភាវនាឧបចារៈភាវនាអបនាភាវនានេះក្នុងសមថៈឯអវិបស្សនាសក្តាកណ្ដាលជើញមានចែកជាលំដាប់អញ្ចឹងអញ្ចឹងបានរៀនសិក្សាបរិយ័តដើម្បីដល់បដិបត្តិយើងនឹងដំណើរនៃការប្រព្រឹត្តទៅណាវាដល់នេះដល់នេះដល់នេះតែមិនអោយទៅទៅដូចថាបែកឆ្វេងចាញ់អំពីការមិនសិក្សាបន្តណាដឹងថាដូចថាឃើញទៅទេអញ្ចឹងណាដឹងថាស្អីជាស្អីអញ្ចឹងអត់ទាន់យល់អត់ទាន់បានចុះសុខទៅក្នុងដំណើរនៃវិថីចិត្តនឹងកុសលនៅខ្សោយឯទៀតតែណាដឹងថាបំកុសលនៅខ្សោយហើយមិនរលូនទៀតចំពោះកណាថាឡើងចុះឡើងចុះណាបើការសន្សំនឹងពីអតីតមកនៅក្នុងថាបដិសន្ធិនឹងឲ្យតិចហេតុបុគ្គលចឹងទៅថាឆាប់ងាយយល់ឆាប់ចាប់បានណាហើយកុសលវិបាកដែលបច្ចុប្បន្ននេះក្តីនោះក៏ជាហេតុបច្ច័យមួយក្នុងការបដិបត្តិដែរបដិបត្តិចឹងមានតែការសិក្សារៀនសូត្រហើយនៅការសន្សំនៅការបាទដូចជាឧទាហរណ៍ថាអង្គុយក៏ដោយសមាធិបែបឥរិយាបថ4ថាព្រះថ្លាអង្គុយតាមព្រះអង្គពុទ្ធអញ្ចឹងតែណែនៅដៃទេដាក់បបទេដូចទៅបែបតែអង្គុយហ្នឹងការអង្គុយពេលដំបូងគឺចុកចុករយទាំងអស់តែម្ដងអញ្ចឹងអត់យល់ថាចុករយហ្នឹងមកពីអីមកពីមិនទាន់ការបដិបត្តិនឹងដំណើរវិថីចិត្តនឹងមិនទាន់ធ្លាក់ចូលទៅក្នុងមនោទ្វារអញ្ចឹងបានយល់អញ្ចឹងមែនគឺថានៅតែវេទនាទុក្ខវេទនាផែនពូលវាលីងនឹងនៅនឹងរហូតវាអត់មានបានទៅជាបស័យស្ទាត់ជំនាញក្នុងការអង្គុយនឹងទេអញ្ចឹងចាប់ផ្ដើមចង់ខ្លាចបដិបត្តិនឹងទេតាំងអង្គុយចុករូនឈឺចង្កេះឈឺខ្នងណាឈឺជង្គង់ឈឺបែកឆ្អឹងឈឺមែនតែនដល់ពេលដែលយើងបដិបត្តិទីសន្មតថាយើងទៅនិយាយចិត្តហ្នឹងដំណើរការទៅទេជាវិរិយៈឯសភាវៈហ្នឹងឲ្យចិត្តហ្នឹងប្រកបជាអេតយាបត្តិជាការចូលចិត្តឯហ្នឹងយូរទៅវាស្័យស្ទាត់ជំនាញគាត់នៅខាងគួយផ្លឹកបានសុខក្លៀមហ្នឹងសុខដល់ពិតប្រកបមែនទៅហ្នឹងថាដូចជាកណាយនៅកម្រិតទៅថាពីមុនមកទៅតបាត់ចុកខ្លះទេព្រះអង្គកណាថាអញ្ចឹងក្នុងការសិក្សានឹងដឹងថាពេលអង្គុយនឹងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យការបដិបត្តិនោះវាដំណើរការស្ទួលអាកាយសម្អាតចិត្តរោទីកន្លែងអីចឹងចឹងទៅដល់យូរទៅវាស្ទាត់ជំនាញឲ្យតែមានការសន្សំឲ្យតែមានអសេវនាបច្ច័យក្នុងការប្រព្រឹត្តទៅជាការសិក្សាស្ទេចការអង្គុយក្តីនេះតាមនឹងការបដិបត្តិប្រកណាមកលើចាស់អាចបានរស័យពីមុនត្រឹមកន្លះម៉ោងហើយយើងអាចឈានទៅលើកន្លះម៉ោងអាចឈានទៅប្រមាណឯងនៅកាលណាពេលវេលាខ្លីពេកវាបានតែត្រឹមតែអង្គុយដែលយើងសំកុសលហ្នឹងវានៅខ្សោយបរិតធម៌ហ្នឹងឯងបរិតិកៈហ្នឹងឯងកម្លាំងកុសលនៅខ្សោយអាចអកុសលវាយបាយដួលប៉ុន្តែมันសមឆេតទេមានតែកុសលទេវាយអកុសលទៅវិញជាសមឆេតហ្នឹងការយល់របស់ក្នុងការសិក្សានេះឯងគឺថាបញ្ញាមាននៅកម្រិតទាបមិនទាន់បានថាជ្រៅជ្រះទលំទលាយទេហើយព្រះរាជាខ្លាក្នុងការដែលព្រះអង្គនិយាយទៅមានការខ្វះខាតព្រះអង្គថែមមកអវិមុនមកប៉ុន្តែនិយាយមកចាញ់ខ្មាស់ភ័យខ្លាចទេអញ្ចឹងឲ្យបាត់អស់អ្វីដែលប្រងទៅខាងនិយាយគឺផ្លេចអស់លីងកណាឥឡូវហ្នឹងគឺថាបានព្រះអង្គកែតម្រង់បន្ថែមឲ្យមកថាសុបាយចិត្ត
វាខុសគ្នាអញ្ចឹងឃើញភាពខុសគ្នានៃការសិក្សាឃើញភាពខុសគ្នានៃការបដិបត្តិហ្នឹងគឺថាវា different វាតែម្ដងតាមផងអញ្ចឹងមានតែការសិក្សាបន្តទៀតដើម្បីឲ្យថានៅច្រើនណាมันអាចកត់នេះបានទេថានៅចំណុចមួយដោយលោកម្ចាស់ជាលោកថាมันចូលការរាប់ផងมันចូលទៅដល់ការរាប់វាមិនទាន់ដល់ថាមាន license ចូលអត់ទាន់បានទេអត់ទាន់បានចូល license ផងកណាអញ្ចឹងនៅថារីករាយជ្រះថ្លាមិនតែទៀតហើយសូមអរគុណនិងសូមអនុមោទនានៅមហាកុសលរបស់លោកម្ចាស់គ្រូតែជាមគ្គទេសក្នុងការដឹកនាំបំភ្លឺដើម្បីឲ្យមានបញ្ញាតោះខាត់គឺមានសតិនិងបញ្ញាហ្នឹងអ្នកតោះអ្នកខាត់បន្តិចម្ដងទីម្ដងដើម្បីឲ្យកាន់តែជ្រះថ្លាបន្ថែមទៀតហើយនៅក្នុងការបដិបត្តិហ្នឹងក៏អតិថានចិត្តដើម្បីបំពេញនៅដំណើរវិថីចិត្តនឹងឲ្យប្រព្រឹត្តទៅជាបំពសោរបស់ច្រើនកណាពិសេសគឺធម្មអេវរីវែរនេះឯងកណាពេញចិត្តជ្រះថ្លាថាយកបំងានក្រៅសែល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 ហើយនឹង special meditation ហ្នឹងទាំងពីរហ្នឹងគ្រប់គ្នាកណាដើម្បីអីដើម្បីកម្ចាត់កិលេសដើម្បីសុខក្នុងវត្តនេះនិងដើម្បីចេញចាកក្នុងវត្តនេះកណាសូមអរគុណពីប៉ុណ្ណឹងចំរានពរអនុមោទនីដូចខ្ញុំរៀបរាប់មកវិញខ្ញុំរៀនសង្កេតហើយខ្ញុំស្គាល់ហើយដូចទីទេហើយដូចខ្ញុំទៀតត្រង់រឿងខ្ញុំស្គាល់ការឧទាហរណ៍ស្គាល់ខ្លួននេះមានប្រយោជន៍ណាស់ខ្ញុំសង្កេតបានសង្កេតស្គាល់ខ្លួនវិធ័យចិត្តរបស់ខ្ញុំស្គាល់អនុមោទនីខ្ញុំហើយកាន់តែពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំមានឱកាសឆែកបណ្ឌិតមើលខ្លួនខ្ញុំកាន់តែច្បាស់ឧទាហរណ៍ខ្ញុំទៀតត្រង់រឿងមិញដំណើរការមានប្រសាសន៍តែភ័យខ្លាចវាអត់មានអីក្រៅអំពីអបសោតទេណាមានអ្នកឧបាទានតោសៈអត់ភ័យខ្លាចអីជាដើមហ្នឹងអបសោតតើលើញោមថាគ្នាឃើញប្រែប្រួលគឺកុសលបញ្ជាក់ពីកុសលហ្នឹងវាច្រើនជាងមុនវាពីមួយថ្ងៃទៅមួយថ្ងៃបាត់ទៅគ្រប់រឿងទាំងអស់គឺប្រព្រឹត្តទៅអញ្ចឹងឧទាហរណ៍ញោមនមស្ការឬក៏ធ្វើអីអង្គុយសមាធិញោមពេលអង្គុយទៅដល់ញោមឬទីហោះទៅអង្គុយទៅចុកជើងចុកដៃឈឺខ្ជិលតែខ្ជិលថៃអ្នកមិត្តវារីរាំងមកខ្ជិលអូយូរណាស់អីណាស់កាលណាប្រភេទកំពុងតបដិបត្តិទីហោះញោមនមស្ការក្តីធ្វើពិធីអីដែលជាកំពុងប្រព្រឹត្តទៅជាកុសលបើវិធ័យចិត្តនឹងប្រព្រឹត្តទៅជាកុសលនឹងណោខ្ញុំមើលឲ្យច្បាស់នៅយុគលៈធ6កាយបស្សតិចិត្តបស្សតិកាយមុខទុតាចិត្តមុខទុតាកាយលហុតាចិត្តលហុតាហ្នឹងកាយកម្មញ្ញតាចិត្តកម្មញ្ញតាកាយកម្មបាគុញតាចិត្តបាគុញតាកាយយុជុគតាចិត្តតុជុគតា6ហ្នឹងវាធ្វើឲ្យ body ឲ្យកាយរបស់ខ្ញុំហ្នឹងវាឧស្សាហ៍វាស្រាលវាលះវាអត់មានអថេនៈមិទ្ធៈអត់មានអាងុយងោកងូអត់មានអាខ្ជិលអត់មានអីក្នុងអស់អញ្ចឹងញោមមិនសើចអារម្មណ៍ថាលំបាកញោមមិនសើចអារម្មណ៍ថាយូរញោមមិនសើចអារម្មណ៍ថាខ្ជិលអត់ទេអញ្ចឹងពេលវេលា1ម៉ោង2ម៉ោងសម្រាប់ញោមវាអត់មានអាអកុសលមកវាអត់អីយូរណាស់អីណាអាហ្នឹងអកុសលហើយបើថាកុសលមកអត់មានទេញោមឃើញខ្ញុំចាប់មកផ្លែតហ្នឹង1ម៉ោងមកផ្លែតបន្តិចអង្គគំមាតោដោយរៀងរងឯសៅអីអង្គុយថាវាពងតែ streak ឯស្រួលថាមិនតាន់ដល់បានស្អីផងដល់ម៉ោងបាត់ហើយ30មិនុត40មិនុតនោះដូចតែប្រភេទដល់កុសលគឺស្មូតទៅអត់ដល់ថាយឺតយូរប៉ុន្តែអកុសលមកអូយូរណាស់ញោមបន្តិចកលេចមើលម៉ោងញោមបន្តិចកលេចមើលម៉ោងបន្តិចអោនមស្ការអញ្ចឹងដែរកលេចមើលម៉ោងខ្ជិលខ្ជិលខ្ជិលឲ្យតែចិត្តដែលជាកុសលគឺពួកទិដ្ឋៈមិនចង់ឃើញមិនចង់ជួបមិនចង់ឬសប្បុរសមិនស្គាល់សមណៈមិនចង់ពាក្យថាថតសិទ្ធិមិនត្រូវការទេអញ្ចឹងវាកើតខ្ជិលវាកើតយូរវាកើតចុកវាចាប់ប្រព័ន្ធវាកើតរយប៉ិនបើញោមជាកុសលអត់មានទេអត់មានខ្ជិលអត់មានអថេណមិទ្ធៈអីហ្នឹង
មកជាការខ្ជិលនឹងអត់មានអកុសលនឹងមកកលមយាអីគេអត់មានគឺកុសលស្គាល់ស្នាលស្មាអត់មានអីឧស្សាហ៍គេថាវិរិយៈហ្នឹងទៅពុតទៅជាបាទពេលមកផ្លែមកផ្លែមកផ្លែផ្លែអញ្ចឹងសម្រាប់កុសលអាត្មាធ្លាប់ខ្លួនផ្ទាល់ខ្លួនឯងកាលពីទៅស្រុកភូមិមេដបងហ្នឹងទៅប្រជុំទៅក្នុងខាងគួយតែគួយតែខាងស៊ីតកុស៊ីតកុប្រធានអានឹងប្រជុំហ្នឹងណោះ University ណោះសមាគមសកលវិទ្យាល័យគេគ្រប់ប្រហែល20ប្រហែលប្រទេសណោះពុទ្ធសាសនាហ្នឹងទៅតំណាងប្រទេសអូស៊ីតកុនិយាយ2 3ម៉ោងឯងជាធុញយើងអកុសលនេះយីលោកតានេះគាត់និយាយញៀនស្វាលការស្អីបន្តមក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 រងឯអូចាំតែអកុសលហើយកុសលចឹងបានលោកកុសលទៅលោកអត់ដឹងថាលោកអត់ដឹងថាយូរទេហើយសិទ្ធកុហ្នឹងលក្ខណៈពិសេសមួយគឺការទទួលភ្ញៀវការមិនប្រកាន់ការអើពើនឹងភ្ញៀវហ្នឹងគឺ the best សិទ្ធកុជនកៅឯរយឯណាកៅជាងឯដែរណាវិញវិញហ្នឹងប្រកែហើយនិយាយយោឲ្យគួយតខាងលោកពី3ម៉ោងបាក់អកសលហើយដល់មកដឹងអូចិត្តអកសលសុទ្ធណាបើចិត្តកសលអត់ទេញោមញោមហ្វៀលនេះញោមសោយអារម្មណ៍ហ្នឹងហ្វៀលហ្វៀលនេះហ្វៀលនេះគឺសោយអារម្មណ៍ចឹងបានអាត្មាអាត្មាស្ដាប់ភាសាអង់គ្លេសហ្នឹងគេគេតែនិយាយត្រូវកន្លែងហ្នឹងញ៉ាយខ្មែរអញ្ចឹងបាត់ប្រែពាក្យអាហ្នឹងថាមកមានអារម្មណ៍ការប៉ះថា my feeling my feeling ការសោយអារម្មណ៍របស់គឺចិត្ត my feeling my feeling my feeling ណាគេនិយាយត្រូវអា feeling ហ្នឹងគឺប្រែមកថាការសោយអារម្មណ៍ my feeling កំពុងសោយអារម្មណ៍ភាសាអារម្មណ៍មិនមែនមានអារម្មណ៍ទេសោយមានតែចិត្តអ្នកសោយមិនមែនអារម្មណ៍អ្នកសោយមិនមែនអារម្មណ៍អ្នកដឹងទេគេនិយាយត្រូវបើគេអញ្ចឹងខ្ញុំឆែកមើលវិធីជាកុសលជាអកុសលខ្ញុំមានឱកាសមើលហើយតើអកុសលមកខ្ជិលឡើងនមស្ការ4 10មនុស្សអូដូច5ម៉ោងអញ្ចឹងប៉ុនខ្ញុំចាំមើលណាខ្ញុំចាំមើលខ្ញុំចាំមើលអកសលវាទៅវាទៅធ្វើកិច្ចការវាយូរទេខ្ញុំទៅផឹកនៅភ័ក្រជាប់ផឹកយូរទេខ្ញុំមកយប់ទៅភ្លឺទៅផឹកមិញដល់ម៉ោងទៅការ៉ាអូខេខ្ញុំបានបាត់ភ្លឺហ៎ទៅមើលល្ខោនឈរឯងឲ្យជំរាបដូចនំប៉័ងដាក់កាឆេអញ្ចឹងឲ្យក្តៅផងភ្លៀងផងតាំងពីប្រលប់ដល់ភ្លឺថ្ងៃរះអីកើតហើយញ៉ាំនេះទៅមិញអាននេះលែងឆាប់ឃើញដល់តែពេលវាជាប់នឹងស្អីមកវាអត់អត់យូរទេអត់ប្រលំអានមិនក៏វាទៅឈរមើលកើតដែរលោកភៈឃើញរឿងវាទេឃើញរឿងឃើញរឿងអកុសលវាទេណាអូសើឈីងហើយវាសើចដល់នឹងវាជាប់ហើយវាលែងតាណាហើយវាជាប់ហើយវាលែងសើចតាណាទៀតហើយទូទួលអខោនតម្លែងក៏វារស់រៀងក៏វាបានអ្នកអ្នកឈរមើលអខោននឹងក៏វាចំណាប់ទៅទៀតណាស្អិតតាប់អត់មានយូរអីបន្តិចនេះមិនទាន់នឹងអីឬបានតែវិញប៉ុន្តែដល់យកញោមញោមនឹងមកស្ដាប់ធរនេះតែ1ម៉ោងចុះកន្លះម៉ោងហ្នឹងចុះបែកតិចងាប់បែកអើយបាក់គេកេះបាក់ខ្នងឯងនិយាយយូរយូរហ្នឹងក្នុងលោកនេះដូចញោមរងឯងហ្នឹងខឹងប្របណ្ណានិយាយបរិញ្ញាបរិញ្ញាគ្មាននេះ1ម៉ោង1ម៉ោង2ម៉ោងអីរៀននេះបង្រៀនយ៉ាងហ្នឹងដល់អាត្មានេះតាន់និយាយមិនតាន់បានអីអស់ម៉ោងបានហើយខ្ញុំតែមិញ1ម៉ោងជាងទៅថយរ៉ាទៅមិញពី3ម៉ាត់តាន់បាននិយាយពីនឹកឃើញអារឿងនោះតែត្រូវនិយាយមើលមកអស់មកបាត់ហើយអត់សោយអារម្មណ៍ថាយូរអត់សោយអារម្មណ៍ថាខ្ជិលហើយសុំខមាទោស
ក៏ខ្លួនក៏ខ្លួនប៉ុណ្ណឹងមួយថ្ងៃនិយាយពីតាំងពីព្រលឹមនិយាយដល់ព្រលប់ទៅប៉ុណ្ណឹងអើវិសអើវិសអើអើវិសខ្ជិលអើវិសរអូអីចេះបាទទៅប៉ុណ្ណឹងនិយាយ4 5ម៉ោងមកជាប់គ្នាដល់ទៅប៉ុណ្ណឹងនោមឆែកមើលពីរឿងកសោរឿងអកសោហ្នឹងវាវើកយ៉ាងម៉េចថ្ងៃទៅថ្ងៃញោមកាន់តែជ្រះថ្លាទៅនេះអញ្ចឹងការឆ្លើយរបស់ញោមជាបរិយ័តហ្នឹងបញ្ជាក់ថាកម្រិតនៃការយល់របស់ញោមវាល្អហើយឆ្លៀសវៃហើយយ៉ាងណាបងចាំមកប៉ុណ្ណឹងមានអីទេឆែកមើលទៅញោមរៀនឆែកមើលអញ្ចឹងទៅជំរាបដណាដណាខ្ញុំទុកពេលវេលាទៅរឿងអត្ថប្រយោជន៍ណារឿងមិនបានការអីមកខ្ញុំសង្កេតរឿងហ្នឹងឲ្យច្រើនអាសេបណ្ដាប្រជ័យក្នុងរឿងហ្នឹងដល់តែខ្ញុំចេះអាហ្នឹងស្ទាត់ហើយខ្ញុំទៅមើលអីមើលតើមើលស្អីក៏បន់មើលអីក៏ប្រសាទដែរចេញទាំងអស់ហើយដឹងហើយអានេះមិនគួរមើលអានោះគួរមើលស្អីអានេះគួរស្ដាប់មិនគួរស្ដាប់ថា complete complete អឺចឹងបានពាក្យហ្នឹងហ្នឹងវាជ្រះថ្លាហ្នឹងមិនដឹងជានិយាយថាម៉េចទេខ្ញុំអើយបុគ្គលរក្សាធរមែងធរសាបុគ្គលនោះវិញឲ្យញោមគាត់ថាមកប៉ុណ្ណឹងបនចាត់ចែងអីរបស់គាត់ហ្នឹងមិនដឹងគាត់រៀនមកពីណាគាត់លឺមកពីណាមិនដឹងឯងអាត្មាមិនដឹងឯងញោមសវិហ្នឹងគាត់ម្ល៉េះមកចុងចឹងបានអាត្មាជាថាធររបស់ញោមសវិបានដែរលឺពីណានិយាយឬតែគាត់ហ្នឹងថាអញ្ចឹងតែបងទៅស្ដាប់អ្នកណាផងលោកចាស់ព្រោះគាត់យល់ថាលោកម្ចាស់អេអត់ទេតាំងពីអត់ទៅទៅដល់ឆ្នាំមុនអាត្មាឮអញ្ចឹងយូរហើយមិនតែមិននៅតែខ្ញុំគាត់ថាអញ្ចឹងទៅស្គាល់លោកម្ចាស់ហើយភិភិក្នុងធរណាធម្មោហវេរគតិធម្មចារីណាអាចទៅទៅទៀតធម្មោសជិនណោសុខមាវហាតិណានេះនោះជាថាធម្មបត្តិអាត្មារៀនធម្មបត្តិតាំងពីក្មេងមកចាំខ្លះភ្លេចខ្លះប៉ុន្តែភាសាខ្មែរថាបុគ្គលរក្សាធររមែងធររសាបកលនោះវិញហើយធរក្នុងទីនេះគឺកុសលធរណាកុសលធរអញ្ចឹងបានគាត់ប្រាមស្រោតនឹងពាក្យគាត់មានថាបុណ្យចាត់ចែងចប់អស់នេះហើយញោមដល់ពេលញោមស្គាល់បុណ្យហ្នឹងដឹងបុណ្យហ្នឹងវាធ្វើកិច្ចការយ៉ាងម៉េចការងារណាគឺគួរធ្វើញោមកំភៃខ្លាចចិត្តបុណ្យច្រើនញោមក្របុណ្យច្រើនញោមល្ងងបុណ្យច្រើនញោមចេះតែដើរឲ្យគេអស់ថាអត់ទេញោមអត់ទេចេះណាស់អណាទុកញ៉ាំខ្លួនឯងអណាប្រើប្រាស់អណាទុកញាតិសន្តានអណាទុកមិត្តភក្តិអណាមនុស្សទូទៅអណថាអើយប៉ុនគេរៀបកំភ្លេចប៉ុនញើងទុកចិត្តឬថាប៉ុនឬថាប៉ុននេះហ្នឹងឲ្យគេអស់ងងងាត់ទៅបោកទៅប្រាស់មិនមែនទេអាភិបគេបោកប្រាស់បានហ្នឹងមិនមែនជាប៉ុនទេលោកហៈល្ងងជាប់ងងវិញចាំអានសរុបពីថ្ងៃមកគ្មានអីទេហើយដូចខ្ញុំប្រើពាក្យធរពាក្យធរអញ្ចឹងណាដូចធរក្នុងទីនេះធរបកលរសាធរគឺជាសម្ដៅយកកុសលតែម្យ៉ាងគត់សម្ដៅយកតែបុណ្យម្យ៉ាងគត់ធរក្នុងទីនេះមិនមែនសម្ដៅយកអកុសលដល់យកអកុសលវិបាកសម្ដៅយករូបអីមិនរាប់ចូលទេធរក្នុងទីហ្នឹងអញ្ចឹងបានញោមលើវេលើអាចារ្យវេញោមមិនចេះអាចារ្យខ្លួនឯងក៏មិនដឹងងុះអីដែរបានមកដោយធរកើតឡើងដោយធរប្រកបដោយធរមានតែន័យថារបស់ដែលញោមបានមកហ្នឹងបានមកដោយកុសលទាំងអស់សាធុសាធុអត់ទៅលួចគេអត់ទៅកុហកគេអត់ទៅបោកប្រាស់គេទេបានមកដោយធរគឺកើតឡើងដោយកុសលវិបាកឬកុសលចិត្តដែលទៅរករបស់ហ្នឹងបានមកដោយកុសលទាំងអស់ក្នុងហើយដែលគេពេលទេបានមកដោយធរកើតឡើងដោយធរប្រកបដោយធរក្នុងនោះមិនងោះមិនដឹងអីទេពួកងោះហ្នឹងទៅសួរវិញមើល100អ្នកមិនដឹងម្នាក់ទៅសួរពួកងោះអស់ហ្នឹងមើលណាធរក្នុងទីហ្នឹងក៏មិនដាកុសលជាភាសាស្មើនឹងភាសាញោមហៅធម្មតាភាសាធរថាសម្មាអាជីវៈចិញ្ចឹមជីវិតត្រូវសម្មាកម្មន្តៈការងារត្រូវក្នុងរបស់ទាំងអស់ហ្នឹងបានមកដោយសិលដូចនិយាយគ្រប់មិញខ្ញុំថាតើខ្ញុំមានសិលរស៊ីកាតរស៊ីទៅបដាច់សិលអស់មានសិលរស៊ីចំណេញមានសិលរស៊ីកាតមានសិលបានបាន
បានរបស់នឹងបានមកមកចម្រើនបុណ្យទៀតវាបានបុណ្យថាបានមកដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌របស់នឹងជាសម្មាអាជីវៈទាំងអស់នឹងចង់ចាំពាក្យធម៌អញ្ចឹងណាបុគ្គលរក្សាធម៌ហ្នឹងស្មើនឹងភាសាញោមថាបុណ្យហ្នឹងឯងចឹងញោមនិយាយភាសាសាមញ្ញធម្មតាបុណ្យបកាយ easy easy មានអីប៉ុណ្ណឹងទេញោមមានអីក្រៅពីប៉ុណ្ណឹងទេចាស់ចាស់ហើយរៀនប៉ុណ្ណឹងចេះហើយចាស់ស្រួលរៀនណាស់ដូចញោមនិយាយនឹងរឿងបដិបត្តិញោមស្ដាប់មើលទៅដូចដើម្បីអីអត់ដើម្បីអីក្រៅពីកម្ចាត់អកុសលហ្នឹងទេញោមអញ្ចឹងកុសលណាក៏ដោយយើងមិនទាន់មកដល់កុសលធ្នាក់អស់ហ្នឹងយើងនៅកុសលធ្នាក់ធម្មតាក៏កម្ចាត់អកុសលដែរតែកម្ចាត់ហើយកុសលមកហើយផលិតសេចក្តីសុខជូនញោមហើយសុខក្នុងឥឡូវហ្នឹងសុខក្នុងវត្តដាក់រហូតដល់សុខរួចផុតអំពីវត្តដាក់ទៀតជាងពីកុសលចាំប៉ុណ្ណឹងទៅអីចម្រើនបុណ្យទៅបនណាក៏ដោយបនតូចបនធំបនស្អីណាក៏ដោយឲ្យចេញជាបនយកចៅអីបនស្រួលញោមយកស្រួលតាំងផុតជាមួយកូនចៅញោមណាព្រមវិហារធរដាក់ព្រមវិហារធរ4របស់ញោមយកបនអាក្លីនអាជូតអាដោះអាណាកាងារណាដែលញោមប្រព្រឹត្តទៅជាបនមិនមែនថាត្រឹមតែក្លីនត្រូវតែអីតែអាកាងារណាសំនឹងអ្វីដែលញោមចម្រើនបានសុខភាពសមត្ថភាពញោមចម្រើនបានប៉ុណ្ណាចម្រើនទាំងអស់បនរហូតនេះជាការស្ដេចថាអញ្ចឹងទៅពិបាកភ័យព្រួយអីអាដែងនិមិត្តបរិកម្មនិមិត្តឧបកហនិមិត្តបដិគ្គៈនិមិត្តអីណាបរិកម្មភាវនាឧបចារភាវនាអបនាភាវនាដល់ខ្វល់ទេតំកមាទោអ្វីទាំងអស់នេះសម្រាប់អាត្មាចេះធរលើនេះអាត្មាមិនដែលទៅទៅទិញមួយម៉ាត់ផងអាត្មាមិនទាំងសឹងទាំងដែលបើកសភុមើលផងស្អីមកពីណាតាមកោសលកោសលកោសលអ្នករៀនកោសលអ្នកស្ដាប់កោសលអ្នកត្រិះរិះកោសលអ្នកពិចារណាកោសលអ្នកយល់កោសលអ្នកចេះហើយរឿងអីបាទអាត្មាចម្រើនកោសល4 5ឆ្នាំអាត្មាបង្រៀន4 5ឆ្នាំហើយរឿងអីមិនចេះណាហើយថតជម្រាបថាអក្សិនថនោះប្រៀបវិញនេះរាល់ថ្ងៃរឿងរ៉ាវអីអាត្មាមិនដែលរត់ទៅមើលក្រៅហោះរឿងរ៉ាវអីមើលនេះរឿងរ៉ាវអីនោះនេះរឿងរ៉ាវអីនោះនេះកើតរឿងណាទេអូយរឿងស្រុកខ្មែរទៅមើលរឿងស្រុកខ្មែរនោះអត់មើលរឿងស្រុកខ្មែរមើលចិត្តនេះចិត្តនោះទទួលប៉ះអាស្រុកខ្មែរនោះហើយនោះកើតរឿងរ៉ាវនោះហើយទៅឆែកមើលអានោះតាមអត់មើលអានេះចិត្តនេះត្រូវពីទទួលអារម្មណ៍នោះមកកើតប្រសល់ឬអកុសលនេះចាប់បាត់និយាយនឹងនិយាយដោយអកុសលទេនិយាយដោយប្រមាថមើលងាយគេទេនិយាយឲ្យគេក្រាន់ថាអត់មានទេនិយាយដើម្បីជួយនិយាយដើម្បីយល់និយាយដើម្បីដោះស្រាយបញ្ហាបើគាត់មិនដោះអីទៅបញ្ហាគាត់អ្នកទទួលដោយចំពោះទៅមិនយើងអ្នកទទួលណាហើយបើគាត់នៅតែប្រឹងប្រព្រឹត្តទៅធ្លាក់នរុខធ្លាក់ប្រែទៅមិនយើងអ្នកធ្លាក់ឯណានិយាយដើម្បីគាត់ភ្ញាក់ដើម្បីគាត់ដឹងថាណាអត់មានដើម្បីប្រមាថមើលងាយទេដើម្បីបន្តបង្អាប់ទេអញ្ចឹងដល់ឆែកមើលអញ្ចឹងកុសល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 ណែរឿងវានៅត្រង់នេះអញ្ចឹងសរុបទៅក្តីមកមានអីទេកុំបាច់ស្មុគស្មាញតែអូយបរិកម្មនិមិត្តឧបហនិមិត្តបដិធិគៈនិមិត្តដឹងធ្វើមិនចេះនឹងអត់ទេកុំអីកុំព្រួយចេះថ្ងៃណាក៏ចេះទៅបើមិនទាន់ចេះមកចេះអាងាយនឹងចេះប្រចាំថ្ងៃនេះវិញនេះដូចញោមអីណាឆ្លើយឆ្លើយយូរយូរនឹងឆ្លើយត្រូវអស់ឆ្លើយតាមចិត្តកុសលឆ្លើយដោយញោមឆ្លើយមិញទាំងអស់ទោះថាញោមឆ្លើយខុសដែររូបធម៌ថាវាខុសដែរប៉ុន្តែរូបធម៌នាមធម៌យើងនិយាយដល់ចំពោះបញ្ញាអ្នកឃើញបុណ្យអ្នកឃើញណាបុណ្យដល់កំណត់ហើយបងគាត់ប្រើភាសានោះអកុសលទៅឃើញរូបធម៌នាមធម៌គ្មានទេវាផានោះថាកុហកទេតាមពិតវិសភាវៈវាគ្មានឃើញទេបន្តភាវៈជាបុណ្យឃើញណាអីហោះប៉ុន្តែយើងនិយាយពីសមថៈវាជាប់ concept ជាប់អីនៅនឹងដែរបានយើងនិយាយជាទូទៅទៅណាចម្រើនកុសលមកតែកុសលមកវានឹងហើយក៏ concept វាជាកុសលដែរកុសលធ្នាក់ធម្មតាតែបីនោះវាជាបរមត្ថហើយវាជារូបជានាមហើយទៅដល់ធ្នាក់វិបស្សនាដល់កំពូលបំផុតហើយអញ្ចឹងយើងនិយាយពីដើមទីទៅទៅឲ្យវាត្រូវទាំងអស់មិនថាស្ទើរតែខុសទេអត់ខុសទេ
ដល់កំពូលបាត់ហើយនោះវិបស្សនាហើយអត់ទុសតបញ្ញាហ្នឹងវាថ្នាក់វិបស្សនាបាត់ហើយមិនមែនបញ្ញាថ្នាក់នៅក្នុងយល់ concept ទេបញ្ញាក្នុងកាមវិជ្ជាប្រសល់វាយល់ concept ណាប៉ុន្តែដល់បញ្ញាហ្នឹងក៏ដែរក៏វាយល់ដល់បរមត្ថដែរតែបញ្ញាតដែរសរុបទឹកដៃមកប៉ុណ្ណឹងអរគុណអរគុណបាទខ្ញុំនិយាយចម្រើនសាធុសាធុគុណអរគុណអរគុណលោកចក្រគ្រូ